À, xưa đây bông bông dụ chân chỉ ti cửa rốt nâng sửa lành ngày ni xong bà chọn nhà xa một chân luôn phải bốn tờ nâng bà thàn bà bà thàn cứ chỉ vật bỏ dương được ọc nìa rồi xin này dụ chân tầng ọc cua tải nuông khá nìa cho rùm xóm át bà cho rùm đâm đầu cho rùm thay ra xa rây đâm đam chơ ở bàn chơ ra ơn đâm bây bằng cao ơn nữ ប្រព័ន្ធអេកូឡូស៊ីរបស់យើងឡើងវិញហើយយុវជនទាំងអស់ឈប់កាប់ព្រៃឈើឈប់បបាញ់សត្វឈប់ឲ្យបានទាំងស្រុងនៅការឆក់ត្រីបាទហើយបង្កើននៅការចិញ្ចឹមការដាំដុះឲ្យបានច្រើនដើម្បីចូលរួមចំណែកជាមួយនឹងយុវជនទាំងអស់នៅទូទាំងប្រទេសហើយយើងចូលរួមបង្កើតនៅផលិតកម្ម បាទដើម្បីយើងយកទៅផលិតទៅជាឧស្សាហកម្មជួយដល់សេដ្ឋកិច្ចជាតិរបស់យើងដើម្បីចូលរួមចំណែកកាត់បន្ថយភាពក្រីក្រជាមួយរាជរដ្ឋាភិបាលរបស់យើងដូច្នេះយុវជនទាំងអស់ត្រូវតែប្តេជ្ញាបាទកសាងនិងចូលរួមជាមួយសង្គមឲ្យបានគ្រប់គ្រប់គ្នាដើម្បីចូលរួមការពារនិងអភិរក្សលើបរិស្ថានរបស់យើងចូលរួមជាមួយក្រសួងបរិស្ថាន ចូលរួមជាមួយនឹងអាជ្ញាធរដែនទាំងអស់ចូលរួមដើម្បីអភិរក្សបាទនឹងដាំកូនឈើឲ្យបានច្រើនជាមួយនឹងក្រសួងបរិស្ថានក៏ដូចជាមន្ទីរពាក់ព័ន្ធនឹងអាជ្ញាធរដែនទាំងអស់ដើម្បីឲ្យប្រទេសរបស់យើងឲ្យសហគមន៍របស់យើងជាសហគមន៍បៃតងជាប្រទេសបៃតងបាទសូមអរគុណនិងសូមជម្រាបលា